នៅក្នុងនេះគឺយើងខ្ញុំយល់ថាការសម្រេចចិត្តរបស់សម្ដេចតេជោហ៊ុនសែនក៏ដូចជារបស់សមាជព្រឹទ្ធសភារដ្ឋសភារបស់កម្ពុជាយើងហើយនឹងការសម្រេចចិត្តរបស់សម្ដេចមហាបវរធិបតីក្នុងការប្រើប្រាស់វិធានការផ្លូវច្បាប់បាទសម្រាប់ដោះស្រាយបញ្ហាព្រំដែននេះគឺជាការសម្រេចចិត្តមួយប្រកបដោយយើងហៅកតេបណ្ឌិតហើយនឹងមានការសម្រេចចិត្តត្រឹមត្រូវបាទដោយសារតែនៅក្នុងនោះគឺមធ្យោបាយផ្លូវច្បាប់នេះគឺជាមធ្យោបាយមួយដែលយើងអាចថាវារក្សាបាននៅចំណងមិត្តភាពផងប៉ុន្តែវាក៏អាចឲ្យមាននៅយុត្តិធម៌សម្រាប់ប្រទេសកម្ពុជាយើងផងដែរហើយនៅក្នុងនោះគឺយើងខ្ញុំគ្រប់គ្រងគ្រប់ចំណាត់ការរបស់សម្ដេចមហាបវរធិបតីបាទទាំងចំណាត់ការផ្លូវច្បាប់ទាំងចំណាត់ការទូតទាំងការចរចាដោយសន្តិវិធីហើយនឹងចំណាត់ការផ្នែកយោធាប្រសិនបើមានការឈ្លានពានពីសំណាក់ប្រទេសថៃឬក៏យោធាថៃមកលើប្រជាណាចក្រកម្ពុជាយើងអាដាមយល់មិនដែរព្រោះកងទ័ពយើងនៅមាត់ភូមិនោះគាត់ទៅកម្មគាត់អនុវត្តតាមបទជាតិរបស់រដ្ឋាភិបាលទៅបាទខ្ញុំកាលពីថ្ងៃ11ខែមិថុនានេះក៏បានចូលរួមអមដំណើរអាយដាមហ៊ុនម៉ាណីទៅសួរសុខទុក្ខដល់បងប្អូនកងកម្លាំងនៅជួរមុខនៅខាងទិសខេត្តព្រះវិហារហើយយើងខ្ញុំបានឃើញថាបងប្អូនកងកម្លាំងរបស់យើងគឺគាត់មានទឹកចិត្តអង់អាចក្លាហានហើយគាត់ក៏បានបញ្ជាក់ដែរថាគឺពួកគាត់នឹងនៅតស៊ូនៅការពារបូរណភាពទឹកដីរបស់ប្រទេសកម្ពុជាយើងមិនឲ្យបាត់បង់សូម្បីតែ1មីលីម៉ែត្រចុងក្រោយក្នុងនាមសហការីទាំងអស់គឺយើងខ្ញុំសូមជូនពរដល់បងប្អូនកងកម្លាំងប្រដាប់អាវុធទាំងអស់ដែលប្រចាំការនៅជួរមុខដើម្បីការពារបូរណភាពទឹកដីកម្ពុជាយើងសូមឲ្យទទួលបាននៅសុខសុវត្ថិភាពហើយសូមឲ្យប្រជាណាចក្រកម្ពុជាយើងទទួលបានជោគជ័យចំពោះលើគ្រប់សត្រូវទាំងឡាយដែលប៉ុនប៉ងរំលោភបំពានទៅលើបូរណភាពទឹកដីរបស់កម្ពុជាយើងអរគុណបាទ